បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នានៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាពុកម៉ែបងប្អូនទាំងគ្នាបាទសូមធ្វើការ like ក៏ដូចជា Subscribe admin ម្នាក់មួយផងហើយនេះដែរគឺជាតម្រុយបាទថ្ងៃថ្មីពុកម៉ែបងប្អូនទាំងគ្នាហើយជូនប្រាប់ពុកម៉ែបងប្អូនហេងហេងទាំងអស់គ្នាបាទហើយសូមកុំភ្លេចជួយចុចពាក្យថាជាវក៏ដូចជា Subscribe បើកនៅសារក្តឹងឲ្យ admin ម្នាក់មួយផងបាទ Subscribe បើកសញ្ញារូបកណ្ដឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូតម្រុយសម្រាប់កំសាន្តថ្មីថ្មីជារាល់ថ្ងៃពីខាង Channel YouTube បាទ admin បាទអានេះគឺជាតម្រុយដែល admin ឲ្យពុកម៉ែបងប្អូនយកទៅកំសាន្តកាលពីសម័យបាទ admin ឲ្យអស់ខ្ទង់5ខ្ទង់9បាទលេខត្រេ5 admin ឲ្យ55 58ហើយសម្រាប់ខ្ទង់កើតមាន98 99លេខធំมันមាន120គុណគុណហើយនឹង905គុណបាទយើងសរុបលទ្ធផលយើងមកពុកម៉ែបងប្អូនអរគ្នាជាស្រ័យបើយើងសរុបលទ្ធផលយើងមកអត់មានចូលទេពុកម៉ែបងប្អូនអរគ្នាតែទេមកអោកុំចូលស្អីកុំចូលដែរមើលតែទេមកឲ្យ55មក65ចាប់ហើយពុកម៉ែបងប្អូនត្រូវតែខ្ទុយ35 65ឯណាបាទអា3លេខបាទ3លេខស៊ីមួយលេខបាទអត់មានឲ្យ905វាចេញ5ខ្សែគុតស៊ីមួយគ្រាប់បាទស៊ីលេខ9បើមកកន្លែងលេខ4នេះលេខ9ហេងមកយើងប៉ុន្តែវាអត់មកស្ដាយពុកម៉ែបងប្អូនបានត្រឹមតែស្ដាយមកតោះស្ដាយក៏អត់មានអីបានអីមកវិញណាពុកម៉ែបងប្អូនគ្នាបាទតោះពុកម៉ែបងប្អូនទាំងគ្នាជួយចុច Subscribe ឲ្យ admin ម្នាក់មួយម្នាក់មួយផងណាបាទតោះជួយ like ជួយ share Subscribe ម្នាក់មួយផងតោះយើងទៅមើលម៉ោង6កន្លះវិញបាទសម្រាប់ម៉ោង6កន្លះពុកម៉ែបងប្អូនយកទៅកំសាន្តលេងអត់មានអោ5អោ9បាទយើងចូលអោ9បាទចូលអោ9អត់មានឲ្យត្រេង99 98 99មក94មកលេខគូ98មកត្រឡប់ក្តាយណាពុកម៉ែបងប្អូន98 89មកត្រឡប់អាក្តារនេះចប់ចប់ហើយបាទតោះយើងមកអោខ្ទង់9បាទហើយលេខធំបាទលេខធំយើងស៊ីមកគ្រាប់បាទអានេះ120គុតនេះវាចេញ130គុតគុណបាទនេះស៊ីមកគ្រាប់បាទស៊ីលេខ2មកកន្លែងលេខ3លេខ2បឿយើងមកហើយបាទនេះប្រហែលលេខ2ហែងយើងតែវាមកអាចឹងគេបានតែប៉ុណ្្នឹងពុកម៉ែបងប្អូនគ្នាបាទហើយជិះបើពុកម៉ែបងប្អូនមកក្រោយជួយចុច Subscribe ក៏ដូចជាបើកនៅកណ្ដឹង admin អ្នកមួយតោះតែមានសំបង្ហាញតម្រុយសម្រាប់ថ្ងៃនេះតែម្ដងបាទថ្ងៃទី13បាទថ្ងៃទី13ខែ1ឆ្នាំ26បាទតោះ admin សំបង្ហាញតម្រុយជូនតែម្ដងបាទតោះសម្រាប់អុកខ្ទង់បាទ admin ឲ្យអុកខ្ទង់10បាទអុកខ្ទង់10ក៏ដូចជាអុកខ្ទង់9បាទបងប្អូនគេអស់10 9ហើយសម្រាប់លេខតូចយើងមាន12 14ខ្ទង់9មាន9គុត99បាទនេះបាទខ្ទង់9ហើយលេខធំលេខធំយើងមាន3 29គុណហើយនឹង043គុណបាទអរគុណសម្រាប់ការតាមដានវីដេអូបាយបាយជម្រាបលា។